និយាយថាថ្ងៃនេះខ្ញុំចែកចែក file ជាមួយក្បាលឲ្យគ្នាយើងលេងអញ្ចឹងណាគ្នាយើងហើយស្រាប់ file នេះជំនួយបាន50 50ទៅ60%អញ្ចឹងគ្នាយើងអានឹងរបស់ free នេះអានឹងតែងឃើញជនជាតិគេយកដាក់ដាក់អញ្ចឹងណាហើយអាហើយអា file នឹងអត់បានទេអា file នឹងអត់បានទេខ្ញុំតនេះអាទៅ file នឹង file free អញ្ចឹងហើយតោះកុំនៅយូរពេកចូលទៅពីរបៀបដាក់អញ្ចឹងណាទៅទាំងគ្នា អានេះគ្នាអ្នកទាំងអស់គ្នាចុចចូល link YouTube ខ្ញុំមកហើយចុចលើមកហើយនេះអឺគ្នាយើងចូល channel ទី1គ្នាយើងចូល channel ទី1ហើយចុចអាក្រោមគេយើងមើលកណ្ដាលខ្ញុំមិនសូវចេះអង់គ្លេសទេនេះយើងអើយហើយដល់កន្លែងហ្នឹងគ្នាយើងចាំតិចទៀតទៅហើយចូលដល់កន្លែងហ្នឹងគ្នាយើងចុចអានោះចុចតាមមើលខ្ញុំប្រាប់គ្នាយើងខ្ញុំមិនសូវចេះអង់គ្លេសទេហើយចូលដល់កន្លែងនេះនេះ file យើងនេះយើងហើយនេះយើងតឡើងវាបាញ់មកបន្ទាប់ពីតឡើងវាបាញ់ហើយរៀងចុចចូលវាមកហើយចុចចូលសញ្ញាអឺសញ្ញាព្រួយអញ្ចឹងណាបន្ទាប់ពីចុចចូលសញ្ញាព្រួយហើយមកចុចចូលអាកម្មវិធីនោះគ្នាយើងចុចចូលវាហើយនោះចុចសញ្ញាបូកទៀតគ្នាយើងចុចសញ្ញាបូកទៀតបន្ទាប់ពីចុចសញ្ញាបូកហើយចូលដល់កន្លែងហ្នឹងគ្នាយើងចុចតាមខ្ញុំមើលហើយកន្លែងហ្នឹងដាក់ password នេះយើងដាក់លេខ1អញ្ចឹងណាហើយចុចទៀតមកហើយដល់កន្លែងហ្នឹងគ្នាយើងចង់ដាក់មិនដាក់ទៅគ្នាយើងត្រូវតាមអ្នកទាំងគ្នាអញ្ចឹងណាត្រាប់ខ្ញុំខ្ញុំដាក់អញ្ចឹងអញ្ចឹងអញ្ចឹងគ្នាយើងហើយបន្ទាប់មកចុចអានោះទៀតទៅហើយអាកន្លែងហ្នឹងបើកវាអស់គ្នាយើងបើកវាអស់កុំទុកវាគ្នាយើងហើយចុចនោះរូបអឺហើយនោះចុចរូបដៃហ្គេមនេះយើងចុចរូបដៃហ្គេមហើយបន្ទាប់ពីវាចេញពណ៌ចឹងចឹងរួចហើយនេះយើងចេញវិញមកហើយនេះយើងចូលហ្គេមលេងទៅនេះយើងហើយកុំភ្លេចចូលចូល channel Telegram ខ្ញុំម្នាក់មួយមក។